ួស្តីសួស្តីទាំងអស់គ្នាអានេះកម្មជាសកម្មភាពពួកយើងចុះមកមើលទីតាំងដីឡូនៅផ្លូវ Highway ថ្មីលបឿនលឿនផ្លូវជាលេខ4ណាលេខ4ជាលេខ4នៅនេះនៅតំបន់ភូមិស្ទឹងឆាយឃុំស្ទឹងឆាយស្រុកកំពង់សិលាខេត្តសែននោះតែគាត់គេធ្វើអត់ទាន់ហើយគាត់មិនខៃដល់ហើយយើងអរគ្នាអរគ្នាមានស្គាល់ទេនេះគឺជាផ្លូវ Highway ដែលជាផ្លូវជាតិលេខ4ថ្មីរបស់កម្ពុជាយើងដែលគេធ្វើពីភ្នំពេញទៅកំពង់សោមដែលជាផ្លូវ Highway មានទៅមានមកដែលយើងអាចហៅថាភាសាខ្មែរហៅថាផ្លូវល្បឿនលឿនហើយនៅចំផ្លូវល្បឿនលឿននេះយើងមានដីមួយប្លង់ដែលពេញសាច់ល្អខ្លាំងមែនទែនហើយខ្ញុំរីករាយដែរអ្នកទាំងអស់គ្នាដែលមានម៉ូយឬក៏លោកអបញាឬអាយដមណាដែលចង់អភិវឌ្ឍគឺអាចនិយាយគ្នាបានគឺដីបាលជាង180ម៉ែត្របាលដីកាត់ពីផ្លាកលឿនផ្លាកលឿនខាងនោះរហូតបរិបព្រំប្រៃគាត់នៅខាងនេះហើយចំណុចដែលពិសេសជាងនេះទៅទៀតនោះគឺដីមួយនេះគឺចូលទៅក្នុងជម្រៅ250ម៉ែត្រជម្រៅ250ម៉ែត្រហើយខាងក្រោយរបស់គាត់គឺមានផ្លូវលំ10ម៉ែត្រមួយទៀតបើអញ្ចឹងទៅគឺដីមួយនេះគឺមានផ្លូវសងខាងចំណុចដែលល្អគឺមានសងខាងខាងមុខផ្លូវ Highway ខាងក្រោយផ្លូវលំហើយជម្រៅរបស់វាមាន250មាន300ប៉ុន្តែអ្វីដែលពិសេសជាងនេះទៅទៀតគឺអាក្បាលដីជាប់ផ្លូវលំខាងនោះគឺវាមានក្បាលវារហូតដល់550ម៉ែត្រវាក្បាលខាងលំវាធំជាងអាក្បាលនេះវារួមមករហូតដល់សល់តែ100ម៉ែត្រជាងទេនៅក្បាលលើខាងនេះមែន Raptor ទេហើយ Lander ដែលខៃដល់មិញខៃលំមូលហ្នឹងតាល់ហើយលោកម៉ាករ៉េ20
អត់មានផ្លូវចេញទេដែរឡា